នៅឲ្យស្ងៀមពុកឃើញសัตว์ឆ្លោះនៅទីនោះហាមាត់ណាឬទេលោកម្ចាស់សូមទុកជីវិតឲ្យខ្ញុំផងចុះបើលោកម្ចាស់ទុកជីវិតឲ្យខ្ញុំខ្ញុំនឹងផ្ដល់ជូនតាមអ្វីដែលលោកម្ចាស់ត្រូវការអើម៉ៃវាកូនយើងមានស្នាមជាំពេញទាំងខ្លួនតើធ្វើយ៉ាងម៉េចទៅម៉ៃវាពេលទៅព្រៃតើកូនមានហូបអ្វីផ្ដេសផ្ដាស់ទេពុកវាទេអត់ទេកូននៅអង្គុយតែក្រោមដើមឈើតែប៉ុណ្ណោះតើរឿងដើមឈើជួយជីវិតមានភូមិមួយនៅក្បែរជើងភ្នំដាច់ស្រយាលពីគេដោយអ្នកក្នុងភូមិនោះតែងប្រកបរបរកសិកម្មនិងនាំគ្នាដាំដំណាំដើម្បីចិញ្ចឹមជីវិតមានថ្ងៃមួយពូជូបបាននាំកុមារិនដែលជាកូនប្រុសរបស់ខ្លួនទៅបាញ់សត្វនៅក្នុងព្រៃដើម្បីយកមកធ្វើម្ហូបឆៃរិនកូនថ្ងៃនេះទៅបាញ់សត្វជាមួយពុកណាព្រោះម៉ែកូនមិននៅទេពុកមិនចង់ឲ្យកូននៅផ្ទះម្នាក់ឯងបាទពឹងកូនកំពុងតែមិនចង់នៅផ្ទះផងបើអញ្ចឹងតោះកូនម៉ែវាទៅផ្សារលក់បន្លែកុំភ្លេចទិញអង្ករមកផងណាព្រោះថាយើងចិត្តអស់អង្ករហើយចាខ្ញុំដឹងហើយពុកវាពុកវានាំកូនទៅប្រយ័ត្នផងណាព្រោះថាកូនគេរពឹសណាដឹងហើយម៉ែវាកុំបារម្ភអីតោះកូនរិនឆាប់ទៅនឹងឆាប់បានត្រឡប់មកវិញបានបងកូនរិនកូននៅចាំពុកនៅក្រោមដើមឈើនេះហើយណាពុកចូលទៅក្នុងព្រៃដើម្បីបាញ់សត្វបើអញ្ចឹងកូនឯងចូលទៅជាមួយពុកទៅតែកូនត្រូវសន្យាណាថាមិនឲ្យមានសម្លេងមាត់អ្វីទាំងអស់ខ្លាចសัตว์វាផ្អើលបានពុកកូនដឹងហើយអូកូនរិនពុកបានឃើញសัตว์ទន្សាយនៅទីនោះកុំមាត់ស្ងាត់ស្ងាត់ណាពុកកុំបាញ់អីណាសัตว์ទន្សាយនោះក៏ឲ្យស្រឡាញ់ណាបើមិនបាញ់ល្ងាចនេះតើមានអីធ្វើម្ហូបឲ្យកូនឆៃតន្សាយកូនតន្សាយតើឆាប់រត់ទេពុកខ្ញុំបាញ់ឥឡូវហើយពេលតន្សាយឮរិនស្រែកតន្សាយក៏ប្រញាប់រត់ចេញយ៉ាងលឿនក្រោយមកដោយពូជូបខឹងនឹងរិនក៏បានឲ្យរិននៅចាំក្រោមដើមឈើធំហើយពូជូបក៏បានទៅបាញ់សត្វបន្តទៀតកូននៅទីនេះហើយពុកទៅម្នាក់ឯងបានហើយហាមតណាដាច់ខាតឬទេពុកកុំសម្លាប់សត្វអីពួកគេទាំងអស់គ្នាសុទ្ធតែមានជីវិតចង់រស់នៅឲ្យស្ងៀមពុកឃើញសត្វឆ្លោះនៅទីនោះហាមាត់ណាឬទេដោយខ្លាចឪពុកគេសម្លាប់សត្វឆ្លោះរិនក៏បានស្រែកហៅសត្វឆ្លោះឲ្យគេចខ្លួនតែដោយសារឪពុកគេលឿនជាងក៏បានបាញ់ឆ្លោះនោះមួយព្រួញត្រូវរបួសជើងទីបំផុតយើងបាញ់ឯងត្រូវហើយលោកម្ចាស់សូមទុកជីវិតឲ្យខ្ញុំផងចុះបើលោកម្ចាស់ទុកជីវិតឲ្យខ្ញុំ
ខ្ញុំនឹងផ្ដល់ជូនតាមអ្វីដែលលោកម្ចាស់ត្រូវការមែនហើយសូមកុំសម្លាប់សត្វនៅទីនេះអីព្រោះថាពួកយើងទាំងអស់គ្នាសុទ្ធតែចង់មានជីវិតរស់រាល់ថ្ងៃនេះពួកយើងរស់នៅមិនបានសុខទេត្រូវរត់គេចពីព្រៃព្រៃរាល់ថ្ងៃពួកគេសម្លាប់សត្វគ្មានសំចៃដៃឡើយហេហេតុអីក៏សត្វទាំងអស់នេះចេះនិយាយបងស្ដាប់តាមការសុំរបស់ពួកគេទេកុំសម្លាប់ពួកគេអីណាពុកកូនសុខចិត្តហូបបាយទៅទេក៏បានដែរកូនមិនចង់ហូបសាច់សត្វទាំងអស់នេះទេអូអញអើយមិនគួរណាលើកដៃបាញ់ទៅកើតទេឆ្លុះអើយយើងធ្វើឲ្យឯងត្រូវរបួសហើយយើងសុំទោសណាមកឆាប់មកនេះមកយើងនឹងរុំរបួសឲ្យឯងកុំភ័យអីណាយើងមិនសម្លាប់ឯងនោះទេមែនហើយណាបងឆ្លូចូលមកឲ្យគាត់ព្យាបាលទៅមើលតែគាត់មិនមែនជាមនុស្សអាក្រក់ទេបើសិនជាលោកម្ចាស់ជួយជីវិតខ្ញុំខ្ញុំនឹងមិនភ្លេចគុណលោកម្ចាស់ទេមិនធ្វើទេព្រោះថារបួសនេះគឺយើងជាអ្នកធ្វើឲ្យឯងមានរបួសដូច្នេះយើងនឹងព្យាបាលឲ្យឯងជាវិញអរគុណណាស់លោកម្ចាស់មិនអីទេយើងទៅវិញទេដែលគួរអរគុណឯងដែលធ្វើឲ្យយើងបានភ្ញាក់ខ្លួនពីអំពើបាបនេះបន្ទាប់ពីមកពីព្រៃវិញរិនត្រូវបានឈឺដោយមិនដឹងពីមូលហេតុធ្វើឲ្យពួកជូបនិងមិញវីមានការខ្វល់ចិត្តជាខ្លាំងព្រោះទៅពេទ្យណាក៏មិនជាពកកូនឆេឆ្អឹងនឹងឈឺពេញទាំងខ្លួនមិនដឹងថាយ៉ាងម៉េចទេមើពុកសុំមើបន្តិចមើកូនហាម៉ៃវីកូនយើងមានស្នាមជាំពេញទាំងខ្លួនតើធ្វើយ៉ាងម៉េចទៅម៉ៃវីពេលទៅព្រៃតើកូនមានហូបអ្វីផ្ដេសផ្ដាស់ទេពុកវីទេអត់ទេកូននឹងអង្គុយតែក្រោមដើមឈើតែប៉ុណ្ណោះតើអញ្ចឹងមានតែតរកយាយសឿនឲ្យជួយទេបើអញ្ចឹងតោះម៉ែវាយាយសឿនអើយយាយសឿននៅដែរទេយាយមានការអីវីហើយមករកទាំងកដាថ្ងៃចេះបែបនេះនោះយាយសឿនអើយកូនរបស់ខ្ញុំនេះមិនដឹងជាកើតអីទេនៅសក់សក់ក៏ស្រាប់តែចាញ់ចំពេញខ្លួនហើយត្អូញថាឈឺពេញរាងកាយខ្ញុំចង់ឲ្យយាយជួយគេបន្តិចណាយាយមើយាយមើបន្តិចទៅមើអូនេះគឺជាជំងឺចម្លែកណាស់ជំងឺនេះធ្លាប់មានជីតាខ្ញុំកើតហើយគាត់ក៏បានស្លាប់បាត់ព្រោះតែគ្មានថ្នាំព្យាបាលបានឡើយបើអញ្ចឹងតើមានវិធីអីដែលអាចជួយកូនប្រុសខ្ញុំបានទេយាយមានតែវិធីនេះគ្រោះថ្នាក់បន្តិចហើយណាប្រាប់មកចុះយាយទោះបដូរដោយជីវិតក៏ខ្ញុំព្រមដែរលុះត្រាតែឯងទៅព្រៃភ្នំតរកដើមឈើមួយយ៉ាងហើយដើមឈើនោះជាដើមឈើកំរក្នុងមួយភ្នំគឺអាចមានដើមឈើនេះតែមួយប៉ុណ្ណោះហើយភ្នំខ្លះក៏គ្មានដែរ
អរគុណហើយយាយអេឈប់សិនយីពីអ្នកប្តីប្រពន្ធនេះលឿននោះលឿនរកតែឯងប្រាប់ថាដើមអីក៏មិនតាន់ហើយចាំមែនម៉ែវានៅផ្ទះមើលកូនឲ្យបានល្អណាខ្ញុំទៅព្រៃភ្នំដើម្បីរកថ្នាំឲ្យកូនចាបុកវាកុំបារម្ភអីបុកវាទៅចាហើយប្រយ័ត្នផងណាកូនរិនពុកទៅហើយណាកូនទ្រាំបន្តិចទៅណាកូនបានបងបន្ទាប់ពីពូជួបបានដើរទៅដល់ក្នុងព្រៃទើបនឹកឃើញថាខ្លួនមិនទាន់ដឹងទេថាតើជាដើមអ្វីព្រោះត្រេកអរពេកភ្លេចសួរយាយសឿនថាជាដើមអ្វីពេលនេះក៏មកដល់ឆ្ងាយទៅហើយបើត្រឡប់ទៅវិញក៏ពិបាកពូជួបអស់កម្លាំងនិងអស់សង្ឃឹមផងក៏បានសម្រាកនៅក្រោមដើមឈើហេខ្ញុំភ្លេចឲ្យឈឹងទៅហើយមករកដើមឈើតើរកដោយរបៀបណាបើខ្ញុំមិនទាន់ដឹងថាដើមឈើអ្វីផងហ្នឹងចំមែនហើយខ្ញុំអើយបើទៅវិញក៏មិនកើតព្រោះមកឆ្ងាយទៅហើយដេកក្រោមដើមឈើនេះសិនហើយអស់កម្លាំងខ្លាំងណាស់ឆ្លោនោះគឺជាលោកម្ចាស់តាមើលតើលោកម្ចាស់ដូចជាមានរឿងកង្វល់ក្នុងចិត្តណាទៅសួរគាត់បន្តិចទៅលោកម្ចាស់អេពួកឯងទីអីមិនក៏នៅទីនេះក្នុងព្រៃនេះជាតំបន់ពួកយើងអាចតែនៅក្នុងព្រៃនេះពួកយើងនៅគ្រប់ទីកន្លែងតែមើលទឹកមុខលោកម្ចាស់ហាក់ដូចជាមានកង្វល់ក្នុងចិត្តខ្លាំងណាស់តើមានរឿងអ្វីទៅហើយមានអ្វីដែលពួកយើងអាចជួយបានដែរទេអគឺពេលនេះកូនប្រុសរបស់ខ្ញុំមានជំងឺចម្លែកខ្ញុំមកទីនេះដើម្បីរកដើមឈើមួយយ៉ាងតែខ្ញុំមិនបានដឹងទេថាដើមឈើនោះជាដើមអ្វីព្រោះខ្ញុំត្រូវការដើមឈើនោះដើម្បីយកទៅព្យាបាលកូនប្រុសរបស់ខ្ញុំអូរឿងនេះទេលោកម្ចាស់បើអញ្ចឹងសូមលោកម្ចាស់កុំកង្វល់ក្នុងចិត្តអីព្រោះថាដើមឈើនោះខ្ញុំទាំងពីរនាក់ដឹងថាវានៅឯណាយើងទាំងពីរនាក់អាចនាំលោកម្ចាស់ទៅបានព្រោះថាយើងទាំងពីរនេះហើយដែលជាអ្នកថែរក្សាដើមឈើមួយនេះនេះពួកឯងនិយាយជាការពិតអីមែនហើយដើមឈើនេះមានឈ្មោះថាដើមឈើជួយជីវិតចំពោះអ្នកដែលមានចិត្តបរិសុទ្ធនឹងទទួលបានការប្រោះជីវិតពីដើមឈើនេះដើមឈើជួយជីវិតតើឈ្មោះវាបែបនេះមែនទេមែនហើយលោកម្ចាស់នេះអ្នកទាំងពីរជាអ្នកថែរក្សាដើមនេះមែនទេប៉ិតណាស់គឺពួកយើងទាំងពីរនេះហើយតោះលោកម្ចាស់ឆាប់មកតាមពួកយើងទាំងពីរមកអរគុណពួកឯងទាំងពីរណាស់តោះយើងអូហូតាំងពីកើតមកមិនដាល់ឃើញទេដើមឈើអីក៏ចម្លែកបែបនេះហ៎
នេះយ៉ាងម៉េចនឹងហេតុអីក៏ទន្សាយខ្លាយជាទេវតាទៅវិញនេះឆ្លោះក៏ជាទេវតាដែរឯងខ្ញុំវិលវល់អស់ហើយតើមានរឿងអីទៅមែនហើយគឺពួកយើងទាំងពីរនាក់មិនមែនជាសត្វធម្មតាឡើយពួកយើងគឺជាទេវតាថែរក្សាព្រៃនេះយើងទាំងពីរនាក់ខ្លែងខ្លួនធ្វើជាសត្វព្រោះចង់ស័ក្តិចិត្តមនុស្សទាំងឡាយតែគ្រប់គ្នាគ្មានចិត្តបរិសុទ្ធដូចជាលោកទេពួកគេមានតែភាពលោភលន់កាត់តែពីសេចក្តីសុខខ្លួនឯងតែប៉ុណ្ណោះមានតែអ្នកទាំងពីរទេដែលមានចិត្តល្អបរិសុទ្ធជាពិសេសកូនប្រុសរបស់លោកគឺគេមានចិត្តបរិសុទ្ធតាំងពីកំណើតតើបយើងទាំងពីរសម្រេចចិត្តនឹងជួយជីវិតរបស់គេខ្ញុំពិតជាអរគុណទេវតាទាំងពីរណាស់នេះជាមេឈើជួយជីវិតលោកយកទៅឲ្យកូនរបស់លោកចុះខ្ញុំសូមអរគុណដល់ទេវតាទាំងពីរជាខ្លាំងណាស់ទៅចុះជីវិតកូនប្រុសរបស់លោកកំពុងស្ថិតនៅក្នុងសភាពធ្ងន់ធ្ងរហើយខ្ញុំលាទេវតាទាំងពីរសិនហើយអញ្ចឹងកូនប្រុសម៉ែដឹងខ្លួនមកកូនបកកូនមិនតន់ត្រឡប់មកវិញទេកូនរិនដឹងខ្លួនឡើងកូនពេលនោះពូជូបក៏បានកាន់មែកឈើជួយជីវិតនោះមកដល់តែពូជូបហាក់អស់សង្ឃឹមព្រោះថាកូនរបស់ខ្លួនបានស្លាប់បាត់ទៅហើយកូនរិនពុកសុំទោសដែលពុកមកមិនតន់ដង្ហើមកូនពុកមកយឺតពេកហើយកូនពុកសុំទោសជួបអើយនេះជាកម្មដែលនាយបានសាងនាយបានសម្លាប់សត្វដែលពួកគេក៏សត្វតែត្រូវការមានជីវិតរស់ជួបចំគ្រួសារដែរទោះបីជាមានឈ្មោះថាជាសត្វតែពួកគេក៏ដូចជាមនុស្សយើងអញ្ចឹងដែរណាខ្ញុំបានយល់ហើយទេវតាខ្ញុំខុសដែលខ្ញុំបានសម្លាប់សត្វពេលនេះខ្ញុំយល់ច្បាស់ណាស់អំពីការបាត់បង់វាពិតជាធ្វើឲ្យខ្ញុំឈឺចាប់ខ្លាំងណាស់មិនធ្វើទេនេះជាកម្មចាស់តែនាយក៏បានសាងអំពើល្អច្រើនហើយក៏បានយល់ច្បាស់ពីការឈឺចាប់និងតាំងចិត្តកែខ្លួននាយមានទឹកចិត្តស្រឡាញ់កូនស្មើនឹងជីវិតហ៊ានលះបង់ផ្សងគ្រោះថ្នាក់ដើម្បីតែយកដើមឈើនេះយកមែកឈើនេះតែត្រាំទឹកហើយយកទឹកដែលត្រាំនោះតែស្រោចលើខ្លួនកូនប្រុសឯងចាស់គេនឹងមានជីវិតរស់ឡើងវិញហើយទេវតានិយាយចំក៏បាននិមិត្តខ្លួនបាត់ទៅចំណែកឯពូជូបក៏បានយកមែកឈើជួយជីវិតនោះមកត្រាំទឹកហើយស្រោចទៅលើខ្លួនកូនពេលនោះរិនក៏បានដឹងខ្លួនវិញពិតប្រាកដមែនហាពុកវាក៏របស់យើងដឹងខ្លួនវិញហើយពុកវាពុកមិញនេះមានទេវតាពីព្រះអង្គបាននាំកូនត្រឡប់មកវិញ
នេះក៏ដោយសារតែសក្តីល្អរបស់កូនទើបកូនអាចមានជីវិតរស់បន្តបែបនេះណាកូនខ្ញុំសូមអរគុណដល់ទេវតាដែលជួយជីវិតកូនប្រុសខ្ញុំឲ្យរស់ឡើងវិញពុកវីចាប់ពីពេលនេះតទៅយើងមិនត្រូវសម្លាប់សត្វទៀតឡើយយើងត្រូវសាងអំពើល្អឲ្យបានច្រើនណាបាទម៉ែវីខ្ញុំដឹងហើយខ្ញុំនឹងសាងតែអំពើល្អចាប់តាំងពីកូនប្រុសបានរស់ឡើងវិញពូជូបដែលធ្លាប់តែដើរបាញ់សត្វយកមកធ្វើម្ហូបក៏បានឈប់ហើយប្រកបរបរដាំដំណាំនិងធ្វើស្រែចម្ការវិញពូជូបតែងតែជួយយកអាសាអ្នកដតីធ្វើឲ្យអ្នកភូមិស្រឡាញ់គោរពទាំងពីរអ្នកប្តីប្រពន្ធជារៀងរហូតមកតម្លៃអប់រំមានតែសេចក្តីល្អការធ្វើអំពើល្អតែប៉ុណ្ណោះទើបធ្វើឲ្យយើងជួបតែរឿងល្អល្អមានតែសំណាងល្អគ្រប់មនុស្សសត្វទាំងអស់រមែងចង់រស់នៅមានសេចក្តីសុខជួបជុំគ្រួសារដូច្នេះបើចង់រស់នៅឲ្យមានសេចក្តីសុខសូមកុំបៀតបៀនជីវិតរបស់អ្នកដទៃតែអ្នកមកសុំសេចក្តីសុខមែនទេខ្ញុំមកសុំសេចក្តីសុខហើយខ្ញុំពិតជាចង់ឃើញស្ដេចនាគណាស់អ្នកណាក៏គេចង់ឃើញដែរតែគ្មាននិស្ស័យហើយបើសិនជាយើងបានឃើញនាគពិតមែនណាស្ដេចនាគអាចប្រាប់ពីថ្ងៃអនាគតរបស់យើងបានអូស្ដេចនាគអើយខ្ញុំសូមបន់ស្រន់ដល់ស្ដេចនាគសូមជួយឲ្យម៉ែរបស់ខ្ញុំជាពីជំងឺផងហាស្ដេចនាគឯងពិតជាមនុស្សដែលមានចិត្តល្អមែនគឺស័ក្តិសមណាស់សាសំតើស្ដេចនាគចង់បានន័យថាម៉េចទៅនៅថ្ងៃអនាគតឯងនឹងក្លាយទៅជាស្ដេចក្រាបទូលព្រះអង្គអ្នកនៅទីនោះគឺពិតជាលើកគេធ្វើជាស្ដេចមែនលោកឆាប់លើកទ័ពទៅសម្លាប់ពីរអ្នកម្ដាយកូននោះចោលទៅរឿងស្ដេចនាគអស់កាលដ៏យូរលង់ណាស់មកហើយមានទន្លេមួយកន្លែងដែលមានស្ដេចនាគរស់នៅទីនោះហើយមនុស្សជាច្រើនតែងទៅបន់ស្រន់ដើម្បីសុំសេចក្តីសុខហើយបើសិនជាអ្នកណាមាននិស្ស័យនោះនឹងបានឃើញស្ដេចនាគតែអ្នកមកសុំសេចក្តីសុខមែនទេបាទត្រូវហើយអ្នកខ្ញុំមកសុំសេចក្តីសុខហើយខ្ញុំពិតជាចង់ឃើញស្ដេចនាគណាស់អ្នកណាក៏គេចង់ឃើញដែរតែគ្មាននិស្ស័យហើយបើសិនជាយើងបានឃើញនាគពិតមែនណាស្ដេចនាគអាចប្រាប់ពីថ្ងៃអនាគតរបស់យើងបានអូពិតមែនណាស់ខ្ញុំមិនដែលដឹងរឿងនេះសោះកាលពីឆ្នាំទៅមានគេបានឃើញស្ដេចនាគហើយស្ដេចនាគបានប្រាប់ពីអនាគតទៅគេហើយរឿងនោះគឺជារឿងពិតសង្ឃឹមថាខ្ញុំនឹងបានឃើញស្ដេចនាគនៅថ្ងៃណាមួយទៅចុះបើសិនជាយើងចង់ឃើញស្ដេចនាគមែនតោះតែយើងខិតខំប្រព្រឹត្តតែអំពើល្អទើបយើងអាចជួបស្ដេចនាគបានមានម្ដាយនិងកូនពីរនាក់កូនប្រុសមានឈ្មោះថាសាធុនីហើយពួកគេទាំងពីរនាក់គឺជាអ្នកដែលតែងតែធ្វើអំពើល្អកូនប្រុសយើងនាំគ្នាទៅបន់ស្រន់ស្ដេចនាគទៅម៉ែក្រែងម៉ែឈឺហ៎ម៉ែមិនចាំបាច់ទៅទេទុកឲ្យខ្ញុំទៅតែម្នាក់ឯងបានហើយម៉ែចង់ទៅណាក្រែងលោកបានជួបនឹងស្ដេចនេះ
ម៉ែអើយយើងទៅរាល់ដងមិនដែលបានជួបស្ដេចនីអីផងម៉ែមិនទៅម្ដងនេះក៏មិនអីដែរតែម៉ែខ្លាចពេលដែលម៉ែមិនទៅស្ដេចនីបង្ហាញខ្លួនអីទៅមិនអាចទេបើសិនជាយើងមាននិស្ស័យទោះទៅតែម្ដងក៏បានជួបដែរមែនហើយឯងនិយាយត្រូវអញ្ចឹងទៅចោះម៉ែមិនទៅទេនិយាយចប់សាធុនីបានទៅបន់ស្រន់នៅទន្លេនោះអូស្ដេចនីអើយខ្ញុំសូមបន់ស្រន់ដល់ស្ដេចនីសូមជួយឲ្យម៉ែរបស់ខ្ញុំជាពីជំងឺផងភ្លាមនោះសាធុនីបានឃើញមានពស់មួយក្បាលបានវាមកហើយក៏មានដុំថ្មធំមួយបានធ្លាក់មកសង្កត់ពស់នោះលោកបងសូមជួយខ្ញុំផងដុំថ្មនេះបានសង្កត់ខ្ញុំហើយខ្ញុំមិនអាចរើរួចទេចម្លែកមែនមិនបានជាមានថ្មធ្លាក់មកលើឯងចឹងខ្ញុំក៏មិនដឹងដែរលោកបងសូមលោកបងជួយខ្ញុំផងមិនអីទេខ្ញុំនឹងជួយឯងតែឯងសន្យាថាកុំធ្វើអីយើងឲ្យសោះណាបានខ្ញុំមិនធ្វើអីលោកបងទេខ្ញុំសន្យាសាធុនីបានជួយរមៀលថ្មនោះចេញពីពស់នោះពស់នោះក៏បានប្រែខ្លួនទៅជាស្ដេចនាគហាស្ដេចនាគទីបំផុតខ្ញុំបានជួបស្ដេចនាគហើយឯងពិតជាមនុស្សដែលមានចិត្តល្អមែនគឺស័ក្តិសមណាស់ស័ក្តិសមតើស្ដេចនាគចង់បានអ្វីថ្មីទៅនៅថ្ងៃអនាគតឯងនឹងក្លាយទៅជាស្ដេចហាជាការពិតមែនទេស្ដេចនេះខ្ញុំនឹងក្លាយទៅជាស្ដេចអេមែនហើយឯងនឹងក្លាយទៅជាស្ដេចនៅថ្ងៃណាមួយស្ដេចនេះក៏បានទៅបាត់ទៅខ្ញុំនឹងក្លាយទៅជាស្ដេចស្ដេចនេះនិយាយហើយអញ្ចឹងរឿងនេះច្បាស់ជាក្លាយទៅជាការពិតសាធុនីបានត្រឡប់ទៅផ្ទះវិញកូនធុណាមកវិញមិនក៏ញញឹមញញែម្ល៉េះមានរឿងអីបានជាសប្បាយចិត្តម្ល៉េះកូនមានរឿងចង់ប្រាប់ម៉ែកូនបានជួបស្ដេចនីហាពិតមែនអីហើយចុះស្ដេចនីមានប្រាប់អីដល់កូនទេស្ដេចនីបានប្រាប់ខ្ញុំថាខ្ញុំនឹងក្លាយជាស្ដេចនៅថ្ងៃណាមួយហាមានរឿងចឹងផងឯងកូនម៉ែកូនពិតជាសំណាងណាស់កូននឹងក្លាយជាស្ដេចម៉ែរាល់ថ្ងៃនេះយើងមានស្ដេចហាញ់តាតែស្ដេចនេះបានប្រាប់ខ្ញុំអញ្ចឹងខ្ញុំដូចជាមិនយល់សោះកូនកុំអារម្មណ៍អីឲ្យតែស្ដេចនេះនិយាយហើយរឿងនឹងច្បាស់ជាក្លាយទៅជាការពិតមិនខានម៉ែតើម៉ែទៅណាម៉ែចង់យករឿងនេះទៅប្រាប់គេគ្រប់គ្នាចុះក្រែងម៉ែឈឺអីម៉ែកុំទៅអីម៉ែបានជាហើយអញ្ចឹងម៉ែទៅប្រាប់គេហើយណាម្ដាយរបស់ធូនីបានដើរប្រាប់គេគ្រប់គ្នាហាមានរឿងចឹងផងអីណែមែនហើយកូនខ្ញុំពិតជាបានជួបស្ដេចនាគមែនហើយស្ដេចនាគបានប្រាប់គេអញ្ចឹងអូកូនអ្នកពិតជាសំណាងមែន
មែនហើយអ្នកកូនអ្នកពិតជាសំណាងមែនខ្ញុំចំណាស់នេះទៅហើយមិនដែលបានជួបស្ដេចនាគនោះទេដូច្នេះអ្នកទាំងអស់គ្នាគួរតែគោរពកូនរបស់ខ្ញុំឲ្យធ្វើជាស្ដេចឲ្យទៅតែស្ដេចរបស់យើងកំពុងតែឡើងសោយរាជ្យនឹងឲ្យតែស្ដេចនាគនិយាយស្អីរឿងនោះច្បាស់ជាខ្លាចជាការពិតហើយមែនហើយអ្នកអញ្ចឹងខ្ញុំគួរតែគោរពសាធុណាឲ្យឡើងជាស្ដេចទៅគ្រាន់តែមុននឹងក្រោយប៉ុណ្ណោះពួកគេបានគោរពសាធុនីដូចជាស្ដេចកូននៅពេលនេះកូនបានឡើងជាស្ដេចហើយអញ្ចឹងកូនត្រូវតែធ្វើរឹកពីឲ្យសមជាស្ដេចកូនដូចជាមិនទម្លាប់សមម៉ែធ្វើអ្វីក៏គេធ្វើឲ្យធ្វើជាស្ដេចយើងត្រូវតែធ្វើយ៉ាងណាឲ្យគេខ្លាចយើងហើយយើងធ្វើរឹកពីឲ្យសមជាស្ដេចទើបយើងអាចគ្រប់គ្រងពួកគេបានយើងត្រូវតែបញ្ជាគេឲ្យទៅតាមចិត្តយើងអ្នកភូមិបានលើកម្ហូបអាហារជាច្រើនមកឲ្យសាធុនីទូបង្គំសូមក្រាបថ្វាយបង្គំព្រះអង្គពួកយើងបានយកក្រយាមកថ្វាយព្រះអង្គល្អណាស់ជួយអ្នកទាំងអស់គ្នាត្រឡប់ទៅវិញចុះក្រយាថ្ងៃនេះមិនក៏តិចម្ល៉េះមិនយកឲ្យច្រើនមកមែនហើយតិចខ្លាំងណាស់ព្រះអង្គមានតែពីរព្រះអង្គទើបទូបង្គំយកមកប៉ុណ្ណឹងព្រោះរាល់ដងព្រះអង្គសោយមិនអស់ផងយើងសោយមិនអស់វាជារឿងរបស់យើងពួកអញនេះឆាប់ទៅធ្វើម្ហូបអាហារឲ្យច្រើនមកព្រះអង្គកុំខ្ញាល់អីពួកយើងនឹងធ្វើក្រយាមកថែមទៅឲ្យលឿនទៅយើងឃ្លានចង់ដាច់ខ្យល់ទៅហើយពួកគេបានចាក់ចេញទៅធ្វើម្ហូបឲ្យធូនីអូយកូនធ្វើអញ្ចឹងសមណាស់កូនចិត្តខ្លាចជាស្ដេចមែនតែនហើយបាត់ម៉ែកូននឹងធ្វើយ៉ាងណាឲ្យគេគោរពកោតខ្លាចកូននៅតាមផ្លូវអ្នកសក្កិតទៅមើលពីមុនមកពួកគេមិនមែនបែបហ្នឹងទេតែពេលដែលយើងលើកគេធ្វើជាស្ដេចគេដូចជាប្រែចរិតត្រូវហើយយើងធ្វើអីបន្តិចក៏មិនត្រូវពួកយើងពិបាកណាស់ខ្ញុំក៏ពិបាកដែរពួកយើងមិនគួរណាលើកគេធ្វើជាស្ដេចសោះធ្វើម៉េចបើស្ដេចនាគថាគេជាស្ដេចអញ្ចឹងមិនយូរទេគេនឹងខ្លាចទៅជាស្ដេចបើសិនជាយើងឈប់ធ្វើនោះយើងគង់តែពិបាកនៅថ្ងៃក្រោយណាស់ហើយមានតែទ្រាំតាមដំណើរទៅពួកគេកាន់តែផ្លាយពីមួយថ្ងៃទៅមួយថ្ងៃហើយថ្ងៃមួយមានមន្ត្រីម្នាក់បានឆ្លងកាត់ទីនោះអេអេអេលបងអាខ្ញុំសូមសួរមួយអ្មេចបានជាពួកគេគោរពពីអ្នកម្ដាយកូននោះខ្លាំងម្ល៉េះអស់លបងមិនដឹងទេគេនេះគឺជាស្ដេចនៅថ្ងៃអនាគតស្ដេចនៅថ្ងៃអនាគតខ្ញុំដូចជាមិនយល់ទេសូមលបងប្រាប់ខ្ញុំឲ្យច្បាស់បន្តិចមកបានខ្ញុំប្រាប់លបងទៅចោះបរោះដែងគុយលើក្រែនោះណាគេបានជួបនឹងស្ដេចនាគហើយស្ដេចនាគបានប្រាប់គេថាគេនឹងឡើងធ្វើស្ដេចធម្មិចស្ដេចនាគពិតជាបានប្រាប់គេអញ្ចឹងមែនហ៎មែនហើយមន្ត្រីនោះបានយកដំណឹងទៅប្រាប់ព្រះរាជា
ថាម៉េចមានរឿងចឹងផងឯងពិតជាផ្ដេសផ្ដាសណាស់ពួកគេពិតជាថ្លាំធំមែនក្រាបទូលព្រះអង្គអ្នកនៅទីនោះគឺពិតជាលើគេធ្វើជាស្ដេចមែនហើយទូបង្គំក៏ធ្លាប់ឮថាឲ្យតែស្ដេចនៀកនិយាយបែបណារឿងនឹងខ្លាចជាការពិតលោកឆាប់លើកទ័ពទៅសម្លាប់ពីរអ្នកម្ដាយកូននោះចោលទៅក្រាបទូលព្រះអង្គពួកគេបានទៅដល់តែមិនឃើញសាធុនីនិងម្ដាយគេទេហេតុអីបានជាមិនមានអ្នកណានៅទីនេះអញ្ចឹងលោកម្ចាស់សង្ស័យតែគេដឹងមុនទេមិនអាចទេតោះពួកយើងឆាប់ទៅរកម្ដាយនិងកូននោះសម្លាប់ចោលទៅហាពួកគេចង់សម្លាប់ព្រះអង្គសាធុនីហើយខ្ញុំត្រូវទៅយករឿងនេះទៅប្រាប់ត្រង់បុរសនោះបានយកដំណឹងទៅប្រាប់សាធុនីព្រះអង្គព្រះអង្គមានរឿងធំហើយតើមានរឿងអីទៅមានទ័ពជាច្រើនបានមករកព្រះអង្គដើម្បីធ្វើគុតព្រះអង្គហាតើគិតធ្វើយ៉ាងម៉េចទៅព្រះអង្គឆាប់រត់ទៅសាធុនីនិងម្ដាយរបស់គេបានរត់ទៅដល់កន្លែងបន់ស្រន់ស្ដេចនាគម៉ែតើយើងគិតធ្វើយ៉ាងម៉េចទៅម៉ែមិនដឹងទេកូនពួកយើងប្រហែលជាត្រូវស្លាប់នៅកន្លែងនេះហើយទេមិនអាចទេព្រោះស្ដេចនាគបាននិយាយថាខ្ញុំនឹងក្លាយជាស្ដេចមែនហើយតែនៅពេលនេះយើងកំពុងតែរស់កិច្ចពីសេចក្តីស្លាប់នឹងភ្លាមនោះស្ដេចនេះបានចេញមកហាស្ដេចនេះសូមជួយពួកខ្ញុំផងព្រោះឯងមានគេចង់សម្លាប់ពួកខ្ញុំរឿងនេះគឺមកពីឯងខ្លួនឯងបើសិនជាឯងធ្វើធម្មតាក៏មិនកើតរឿងចឹងដែរតើខ្ញុំបានធ្វើអីទៅស្ដេចនេះឯងបែរជាកែប្រែចរិតរបស់ឯងមិនប្រឹងសាងកុសលធ្វើឲ្យបុណ្យរបស់ឯងធ្លាក់អញ្ចឹងហើយឯងមិនអាចខ្លាចទៅជាស្ដេចបានទេខ្ញុំដឹងខុសហើយស្ដេចនេះសូមស្ដេចនេះជួយពួកខ្ញុំផងបានយើងនឹងជួយអ្នកទាំងពីរឲ្យរួចផុតពីសេចក្តីស្លាប់ចូលពួកឯងទៅចុះម្ដាយនិងកូនបានរត់ទៅបាត់ទៅចំណែកមន្ត្រីនិងពលសេនាក៏មកដល់ហ៎ស្ដេចនេះអ្នកទាំងអស់គ្នាចូលអ្នកទាំងអស់គ្នាត្រឡប់ទៅវិញចុះព្រោះថាគេមិនអាចឡើងធ្វើជាស្ដេចនោះទេព្រះអង្គនៅតែគ្រងរាជរហូតដល់ចាស់ជរាមន្ត្រីនិងពលសេនាបានត្រឡប់ទៅវិញហើយយកដំណឹងនោះទៅទូលព្រះរាជាទោះជាឡើងដល់ណាសូមកុំបដូរចរិតរបស់យើង